បាទនេះគឺជាសកម្មភាពនៃការប្រើផ្លេងផ្លៃបាញ់ឆ្នាំទៅលើដើមទរេនបណ្ដាលទរេនបណ្ដាលនេះក៏ទៅផ្លែហើយមកចំចំបាទមកចំចំថ្ងៃនេះយើងបាញ់ Master ជាកម្មលេខ4បាញ់7ទេ